បាទជំរាបសួរក៏ដូចជាសួស្តីបងប្អូនអរគ្នាបាទបងប្អូនវិលមកជួបខ្ញុំសាជាថ្មីម្ដងទៀតហើយបងប្អូនមួយថ្ងៃនេះដែរបងប្អូនអរគ្នាបាទយើងត្រូវនៅថ្ងៃទី26ខែ5ប្រហែលថ្ងៃហ្នឹងគឺសូមអធិស្ឋានទេបងប្អូនអរគ្នាបាទគឺ admin អត់សូវស្រួលខ្លួនអញ្ចឹងបងប្អូនបាទដល់ពេលអញ្ចឹង admin ទៅសេលេខបង្ហោះចូល YouTube តែម្ដងសម្រាប់បងប្អូនយើងដែលគិតបានយកទៅផ្សងសំណាងនឹងតែហេងហេងតែម្ដងបងប្អូនបាទគឺពីរថ្ងៃនេះគឺ admin ទៅសេតម្រុយគឺបង្ហោះអញ្ចឹងបងប្អូនបាទបងប្អូនដែលគាត់មាន channel admin គឺដឹងហើយបងប្អូនបាទអញ្ចឹងបងប្អូនអរគ្នាបាទយើងទៅមើលលទ្ធផលការពីម្សិលមិញថ្ងៃទី25បងប្អូនបាទ25បងប្អូនបាទគឺចូលកប់ស្រីតែម្ដងបងប្អូនអរគ្នាបាទគឺចូលទាំងថ្ងៃទាំងយប់តែម្ដងបងប្អូនបាទដោយបងប្អូនឃើញអញ្ចឹងបងប្អូនបាទម៉ោង4យើងបានចូល O6 ហើយនិង O7 ហ្នឹងបងប្អូនបាទ O6 យើងបានចូល BD បងប្អូនយើងបាទយើងបានចូល68ហើយនិង61បងប្អូនបាទ68 61ស្រាប់ខ្ទង់ចិត្តបងប្អូនបាទខ្ទង់ចិត្តយើងបានចូល75បងប្អូនបាទ75ប៉ A ហើយពេលយប់បងប្អូនបាទពេលយប់យើងមកមើលពេលយប់វិញម្ដងទៀតណាបងប្អូនបាទគឺយើងបានចូលលេខ64ហើយនិង65បងប្អូនបាទគឺចំតំណងបងប្អូនអរគ្នាបាទគឺហេងមែនទេបងប្អូនបាទគឺយើងបានចូលឡើង2គ្រាប់បងប្អូនអរគ្នាបាទ64 65បើសិនជាបងប្អូនយើងគិតបានយកបើសិនជាយកលេងទាំងថ្ងៃទាំងយប់បងប្អូនបាទដឹងតែហេងតែម្ដងបងប្អូនអរគ្នាបាទដឹងតែហេងតែម្ដងបាទបើនិយាយទៅម្សិលមិញហ្នឹងគឺលេខវាធ្វើស៊ីដែរបងប្អូនអរគ្នាបាទគឺដូចបងប្អូនឃើញចឹងបងប្អូនបាទគឺខ្ទង់6ចេញទាំងថ្ងៃទាំងយប់តែម្ដងបងប្អូនអរគ្នាបាទមិននឹកស្មានថាវាចេញទាំងថ្ងៃទាំងយប់ហ្នឹងបងប្អូនបាទបើសិនជាបងប្អូនយើងតាមថ្ងៃផងយប់ផងបងប្អូនបាទលេខគ្រាប់ដឹងតែហេងតែម្ដងបងប្អូនបាទលទ្ធផលយើងគឺបានចូលតែប៉ុណ្ណឹងថ្ងៃទី25បាទថ្ងៃទី26យើងយកហេងហេងបន្តទៀតណាបងប្អូនបាទ សម្រាប់បងប្អូនយើងដែលមើលថ្មីថ្មីបងប្អូនបាទបងប្អូនដែលទស្សនាថ្មីថ្មីបងប្អូនបាទបងប្អូនកុំភ្លេចជួយចុចមេដៃក៏ដូចជាជួយចុចជាឲ្យ admin ម្នាក់មួយម្នាក់មួយផងបងប្អូនបាទបងប្អូនចុចជាទៅបងប្អូននឹងទទួលបានតម្រុយថ្មីថ្មីលោតចូលទូរស័ព្ទបងប្អូនជារៀងរាល់ថ្ងៃអញ្ចឹងបងប្អូនបាទយើងយកហេងហេងទៀតបងប្អូនបាទយើងយកហេងហេងទៀតបាទចឹងបងប្អូនបាទគឺ admin សុំលុបតម្លៃថ្ងៃចាស់ណាបងប្អូនបាទគឺសុំដាក់ថ្ងៃថ្មីជាជូនបងប្អូនយើងយកទៅផ្សងសំណាងបងប្អូនបាទថ្ងៃទី26យើងយកហេងហេងទៀតបាទតម្រុយយើងគឺល្អទៀតណាបងប្អូនបាទគឺមានល្អទៀតបងប្អូនបាទស្រាប់តម្រុយយើងថ្ងៃទី26ថ្ងៃហ្នឹងណាបងប្អូនបាទអញ្ចឹងបងប្អូនបាទគឺស្រាប់លេខក្របបងប្អូនបាទលេខក្របយើងមាន73 73 74ហើយនឹង27 28បងប្អូនបាទយើងមាន73 74 27 28បងប្អូនបាទលេខត្រេយើងរីឯលេខអូបងប្អូនបាទលេខអូយើងមានអូខ្ទង់7ហើយនិងអូខ្ទង់20បងប្អូនបាទអូខ្ទង់7ហើយនិងអូខ្ទង់20បងប្អូនបាទលេខ A B C D បងប្អូនអរគ្នាបាទលេខ A B C D រីឯលេខធំបងប្អូនបាទលេខធំយើងមានដូចជា374ហើយនឹង278បងប្អូនបាទយើងមាន374 278បីលេខបើសិនជាបងប្អូនយើងស្រឡាញ់អាចលេខបានណាបងប្អូនបាទស្រាប់លេខ2ខ្ទង់ថ្ងៃហ្នឹងណាលេខអូខ្ទង់20ហើយនិងខ្ទង់7ហ្នឹងបងប្អូនបាទគឺល្អទាំងពីរតែម្ដងបងប្អូនបាទហើយលេខគ្រាប់ក៏ល្អដែរណាបងប្អូនបាទគឺល្អថ្ងៃផងយប់ផងបងប្អូនបាទបងប្អូនលេខទាំងថ្ងៃផងទាំងយប់ផងពីរខ្ទង់ហ្នឹងបងប្អូនបាទបើសិនជាថ្ងៃចេញហើយបងប្អូនតាមយប់ផងទៅណាបងប្អូនយើងបាទគឺតាមយប់ផងបាទព្រោះអីលេខហ្នឹងគឺភាគរយអាចចេញតែម្ដងបងប្អូនបាទ ចឹងបងប្អូនអរគ្នាបាទគឺ admin មានតម្រុយបងប្អូនតែប៉ុណ្ណឹងឯងបងប្អូនបាទហើយផ្សារបងប្អូនយើងដែលទស្សនាថ្មីៗបាទគឺ admin សុំពឹងបងប្អូនតែមួយប៉ុណ្ណឹងឯងបងប្អូនបាទបងប្អូនយើងដែលមិនទាន់ចុចជាវបងប្អូនជួយចុចសញ្ញាជាវឲ្យ admin ម្នាក់មួយម្នាក់មួយផងណាបងប្អូនអរគ្នាបាទចឹងគ្រប់លាបងប្អូនអរគ្នាបាទថ្ងៃទី27ជួប admin សាថ្មីបងប្អូនបាទ។